នេះជាប្រអប់លេខគោយន្ត Kubota បងប្អូនហ្នឹងហើយពេលនេះខ្ញុំចាប់ផ្ដើមបំបែកស្ពឺរបស់វាបងប្អូនហ្នឹងហើយយើងដំបូងយើងដោះតាគៀបក្តាមពីរចេញមករួចហើយដោះតាគៀបក្តាមឬខ្ញុំចាប់ផ្ដើមដោះបំបែកស្ពឺជាបន្តទៀតបងប្អូនហ្នឹងហើយរួចហើយក៏ខ្ញុំដោះស្ពឺមួយចេញហើយក៏ខ្ញុំដោះស្ពឺជាបន្ទាប់មកទៀតបងប្អូនហ្នឹងហើយនេះស្ពឺស្នូបាទបងប្អូនហ្នឹងហើយជាស្ពឺស្នូរបស់វាបាទនេះជាកញ្ចាប់បត់ឆ្វេងស្ដាំបងប្អូនហ្នឹងហើយនេះគឺជាស្ពឺបន្តមកទៀតបងប្អូនហ្នឹងហើយនេះស្ពឺភ្ជាប់ទាញផ្លូវបងប្អូនហ្នឹងហើយស្ពឺជាបន្តរួចនឹងអានេះគឺជាស្ពឺមញងផ្លូវបងប្អូនហ្នឹងហើយបាទអាហ្នឹងលើក្រោមបងប្អូនហ្នឹងហើយខ្ញុំដកលើចេញខ្ញុំដកក្រោមជាបន្តទៀតហ្នឹងហើយរួចជាស្រេចបាទបងប្អូនហ្នឹងហើយនេះគឺជាប៉ុងគូយន្តបងប្អូនហ្នឹងហើយយើងបំបែកស្ពឺវាចេញយើងបំបែកពីលើទៅបងប្អូនហ្នឹងហើយបំបែកពីលើទៅដល់បានដល់ក្រោមហ្នឹងហើយវីដេអូខ្ញុំមានប៉ុណ្ណឹងអរគុណ។